បបាមហូបឆ្ងាញ់ឲ្យមីញ៉ាំផងអាចតែមីញ៉ែលេងទៅខោឲ្យស្អាតទៅនេះកាលៃមិញទៅវិញណាយ៉ាងណាខ្ជិលនៅយប់ហើយតែតែនឹងអត់ឈឹងលើហើយចាំស្អាតចាំមីងម្លែងទៀតអាចតែទៅទៅសុំកែមកហូយកណ្ដឹងមកទៀតណាតាមមីយេសុំលុះសៃបដោយមើមានលុយអីទេសុំរត់ថ្ងៃណៃឲ្យ500ហ្នឹងណាហ៎មានលុយណាបើមានផងហ្នឹងអាយងណៃមានអត់ឲ្យ500អាយម៉ាណៃអើតើហ៎មករត់មកមកបាក់បាក់មកយោយោយោកូនមីងញ៉ាំសំណាញ់យកលុយពីកូនមីងតែមានសំតាទៅគៀមីងឃើញហើយកូនមីងញ៉ាំសំបានអេមិនសំបានស្ោះកូនតើមិនញ៉ាំសំបានអើមកហើយមីងវិញមកកាតាអីខំប្រើសំសំមកយកអីណាចៃមកអើថនម៉ែសំសុខខ្លាញ់ហេអីមិនសាយចេះចាំគ្មានលុយឲ្យឯងតើគ្មានលុយឲ្យឯងអីចេះដូចស៊ីសោះដែលសំតែក្មួយអាឈប់ក្មួយអញឃើញអាអូនទុញនោះដើមសំលុយអត់អោមកថ្ងៃនេះអត់កាញ់ផងមីងសង្ស័យដល់សំកន្លែងផ្សេងបែរដឹងក៏នឹងដល់សំគ្រប់កន្លែងណាងអមមីងសង្ស័យដឹងថាយើងមកយោពោះគិតចំណាបាក់ដឹងបើឃើញនៅផ្ទះហូមីងគិតចឹងដែរណាណាអមអញរត់តាមក្រុមហូបានឃើញអមអើចឹងអមទៅណាមីងដើរទៅមុខទៅទៀតសិនមើលខ្លាចជួបចៃដនអីហ៎អើឯងយ៉ាទៅពូកេងពូកេងហូមិនដឹងត្រូវណាទេអំអំតោះយើងទៅចាំនៅទីគាត់អីអើតោះមីងថ្ងៃទៅណាអូខ្ញុំទៅយកចៃខ្ញុំណាអូហើយម៉េចម៉ែដោះវាអត់ឲ្យទៅវិញអីមិនដឹងថាម៉េចទេតែកុហកខ្ញុំរហូតហើយថ្ងៃឯងចង់មកយកវាទៅវិញអីចាខ្ញុំចង់យកវាទៅវិញហ្នឹងណាខ្លាចពេលធំឡើងណាវាបានរៀនសោតត្រូវហើយនៅនេះច្បាស់ជាងចឹងឯងអញ្ចឹងឯងបានចង់យកវាទៅនៅនោះវិញហ្នឹងណាហើយមករោអត់ជួបអីចាខ្ញុំទៅរោនៅផ្ទះម្ដងហើយតែអត់ឃើញអូប្រហែលតែចេញទៅក្រៅរយឆ្មាណេះហោហើយធ្វើម៉េចបានជួបទៅបើចង់ជួបបាទតេតោងមកខ្ញុំមុនមកចាអញ្ចឹងតោះមីងយកទៅវិញសិនឈប់មាន4,500អត់ខ្ញុំទុកតែឯហូបខ្ញុំអត់បានចាប់លុយមកទេចាំពេលខ្ញុំរស់ចៅឃើញខ្ញុំឲ្យអត់ទៀតហ៎ណែឃើញយាយវាមរត់ឃើញតែបងចុះមិនក៏ថាមិនជូបមកពីខ្ញុំនឹងប្តីខ្ញុំកិច្ចហ្នឹងណាកិច្ចទៅស្អីបើកិច្ចចឹងមិនបានលុយមកពីខ្ញុំចង់អាទៅទៅវិញហ្នឹងណាបានខ្ញុំមិនចង់ជូបគាត់អាខ្លួនឯងវាទៅណែអីទុកវាទៅស្អីខ្ញុំមិនចង់ឲ្យវាទៅហ្នឹងណាពេលវាទៅខ្ញុំនឹកវាអ្ហ៎ទៅស្អីម៉ែកូនខ្ញុំផងឲ្យយាយវាវិញទៅខ្ញុំខំចឹងវាតាំងពីតោចាស់ឲ្យងាយងាយម៉េចមុននឹងក្រោយគេយកទៅដែរឲ្យគេទៅខ្លាចបានលុយខ្លះមួយថ្ងៃឃើញក្លុយឯងមួយថ្ងៃឃើញទឹកចិត្តអ្នកចាំសោះទឹកចិត្តស្អីទឹកចិត្តវាដែរឈ្នះទឹកលុយខ្ញុំដឹងថាមិនឈ្នះហើយតែខ្ញុំមកវានឹកកូននឹកស្អីបែនឹកទៅលេងវាទៅបែទៅបានលុយទៀតឯងឲ្យទៅក៏ឲ្យអើអញ្ចឹងចាំមកតែឲ្យយាយវាមកយកវិញមីងនោះអន្តឿកៃចាមិញមិនសមមិញយាយមករត់ឃើញអើព្រួយចឹងតើបងយាយរត់មិនឃើញអើកូនណាកូនឯងចង់ទៅវិញអត់កៃតោះចាយទៅនៅទេមួយយាយវិញចាំនឹកចាំម្លេង
បងម៉ាតាតាចាបាយបាយមីងឲ្យលុយគាត់ពី20000ណាឯងបានលុយទៀតហើយចាអូណាណេះមីងជូន40000វ៉ាវចាអរគុណអន្តើបាយបាយហេមីងបានម៉ានបាន40000ហ្នឹងមកឲ្យបង10000មកឯងឲ្យគាត់ទៅណាអើអញ្ចឹងបងអរគុណណាអញ្ចឹងបងទៅសិនហើយអន្តើមកវិញហើយយេបងតាបានអូនឡាយឈប់ដើរសុំលុយគេចាប់បាយអូអញ្ចឹងបានល្អដើរសុំលុយគេអត់ល្អទេចាំម៉ៃអូឡៅនេះកុំទៅវិញណាដល់នេះហើយបាទយាយហើយអង្ការចុះជួយម៉ែនេះជួយស្អីម៉ែវាកុហកនឹងអូតាមប៉ុនអញ្ចឹងសងអើអញ្ចឹងអំទៅណាត្រួយទៀតនេះលុយនេះលុយអូគេបានលុយច្រើនណាស់ហើយបានមកពីណាហ្នឹងយាយអូនទើអើយយាយអូនទើឲ្យទៀតហ៎ចាឲ្យទៀតហ៎គេឲ្យរហូតណោះចាអញ្ចឹងឲ្យពេលអស់គេឲ្យទៀតហ៎សង្ឃុំម្លែអ្នកណាគេឈ្នះឲ្យរហូតទៅពេលអស់ខ្ញុំប្លែអូនទើបានលុយទៀតហ៎អូគេមានអ្នកចាំបាត់ណោះអញ្ចឹងឲ្យមានបាក់រោស៊ីពេលអស់ទីយោពេលអស់ទីយោហើយសង្ឃុំថាគេឲ្យរហូតដែរសង្ឃុំតើអញត្រូវតែញ៉ាំតោះណែគេសម្លុយយើងទៅឡើយបងសំណាណែមកលុយគេផងអូងាញ់នឹងសំលុយគេបានច្រើនណាបងសំគេឲ្យស្រួលស្រួលអូអញ្ចឹងតើមិនឃើញយើងអត់សំបងសំណាសំ500នេះសំផ្លឹងយក500ក៏លុយដែរ500ទិញទឹកសុទ្ធតែម្ដបនឹងបើខ្លាំងណាសំកែឆោះស្អីមកពីវេអត់ឥឡូវលេងអត់នេះចាអូយបានអញ្ចឹងណាធូកុំបាក់មកសំញុំពេលអស់សំទីនឹងហើយណែសំលើកក្រោយកុំឲ្យបានលុយប៉ុណ្ណឹងខ្មើតអីណាហេខ្មៅចឹងហើយបាន30000ហើយអូនចាប់ឆាប់តាអីហើយឡើងដូចទេខ្លាញ់ឲ្យបងឯងនឹងឲ្យមើលលោកខានោះស្គួតថាបងវាឡងអូចឹងហើយអូហើយណែទៅណាតើតែងឯងញ៉ាំតែងឲ្យបងញ៉ាំផងអត់ចង់ញ៉ាំឡើងក្រាប់មកចឹងហើយចឹងហើយហេខ្មួយទៅឯងលេងខ្ញុំឲ្យមកវិញជួយយួយហើយយាយទៅណាអាយកាណូទេចែកអញទៅវិញអត់អត់ទេណែអឺកុំទៅវិញបាទអឺមកទៅវិញតែនៅមួយយាយនេះហើយបាទហើយគុណអញញ៉ាំបាយនៅណែស្មានណាបានញ៉ាំបាទហើយបានមកហូបអីអត់ដឹងបើបានមកហូបឆ្ងាញ់ឲ្យមានញ៉ាំផងអត់ទេមិញចែកលេងទៅខោឲ្យស្អាតទៅនេះចាំណែមិញទៅវិញណាយ៉ាងណែឆឹងហើយយប់ហើយតែតែនឹងឆឹងលើហើយចាំស្អាតចាំមីងម្លែងទៀតអត់ទេទឹកដោះកោចុះសាច់ដងក្រអបរសជាតិរ៉ាស់បារីនេះហ៎ឆ្ងាញ់ណាស់នេះរសជាតិស្វាយក៏ឆ្ងាញ់ដែររសជាតិបលូបារីក៏ឆ្ងាញ់បងប្អូនទឹកដោះកោចុះសាច់ដងក្រអបហ្វាហ្វាមាន4រសជាតិពោផ្កាឈូកនេះរសជាតិរ៉ាស់បារីពោលើងនេះរសជាតិស្វាយពោខៀវនេះរសជាតិបលុកបារីនិងពោត្រូចៃមួយទៀតគឺរសជាតិប៉មខៀវតែឥឡូវដាច់ស្តុកបារីព្រោះរសជាតិហ្នឹងលក់ដាច់ជាងគេទឹកដោះកោចជូរសាច់ដងក្រអូបហ្វាហ្វាទៅជាកាណាឆ្ងាញ់កាណឹង